សូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាពិតឬយ៉ាងណាអ៊ីវ៉ាថាខ្លួនជាសង្សារលោកវេហាតារារួមទ្រនំ Sunday តារាចម្រៀងរបស់ផលិតកម្ម Sunday ប្រុសស្រីពីរឌួងគឺកញ្ញាអ៊ីវ៉ានិងលោកវេហាដែលគេស្គាល់ថាជាបងប្អូនបង្កើតរបស់តារាចម្រៀងលោកមាសសាលីថ្មីៗនេះអ្នកទាំងពីរតែងតែបង្ហាញពីភាពស្និទ្ធស្នាលជាមួយគ្នានៅតាមបណ្ដាញសង្គមជាញឹកញាប់ពិសេស TikTok តែម្ដងធ្វើឲ្យមហាជនជាច្រើនសង្ស័យថាអ្នកទាំងពីរទំនងជាទំនាក់ទំនងលើសពីមិត្តរួមអាជីពថែមទៀតផងជុំវិញមន្ទិលសង្ស័យនេះស្រាប់តែថ្មីៗនេះអ៊ីវ៉ាធ្វើឲ្យគ្រប់គ្នាមានការភ័យអើយ៉ាងខ្លាំងក្រោយអ្នកទាំងអ្នកគ្រប់គ្រងចូលខមមិនសួរនៅក្នុង TikTok របស់វេហាថាបងនិងអ៊ីវ៉ាជាសង្សារជាមួយគ្នាមែនទេជាការឆ្លើយតបអ៊ីវ៉ាតារាចម្រៀងមកពីខេត្តកំពង់ស្ពឺប្រាប់ក្នុងកិច្ចសន្ទនានោះថាពិតជាសង្សារនឹងគ្នាមែនដោយក្នុងនោះលោកវេហាក៏បានភ្ជាប់ជាមួយនឹងសំណេរក្រោមវីដេអូខ្លួនថាស្ដាប់ចម្លើយគេហើយមានអារម្មណ៍ថាចុកក្នុងទ្រូងតែទ្រាំធ្វើធម្មតាបើទោះបីជាមានការឆ្លើយឆ្លងបែបលេងផងមែនផងដូច្នេះរឹតតែធ្វើឲ្យអ្នកគ្រប់គ្រងកាន់តែកើតក្តីសង្ស័យដេកមិនលក់ប៉ក់មិនលះហើយចង់ដឹងកាន់តែច្បាស់ពីអ្នកទាំងពីរត្បិតអ៊ីវ៉ាតារាចម្រៀងដែលមិនធ្លាប់លេចលឺរឿងស្នេហ៍និងមានរឿងអាស្រូវនោះស្ថិតក្រោមក្រសែភ្នែកមហាជនមិនដាច់នោះឡើយពិសេសនោះក៏តែតែមានការលើកឡើងថាតើបុរសណាមានសំណាងបានអ៊ីវ៉ាជាគូទៅបានល្អម្លឹងម្លឹងនោះបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាអ៊ីវ៉ាហើយនឹងលោកវេហាបាទតែមហាជនសង្ស័យថាអ្នកទាំងពីរគឺជាគូស្នេហ៍នឹងគ្នាប៉ុន្តែរឿងរ៉ាវពិតយ៉ាងណាគឺយើងនៅមិនទាន់ដឹងនៅឡើយទេបាទបើសិនជាមានព័ត៌មានអាប់ដេតថ្មីៗយ៉ាងណាខ្ញុំបាទនឹងជម្រាបជូនប្រិមិត្តជាបន្តទៀតបាទសម្រាប់ពេលនេះតែខ្ញុំបាទសូមអរគុណនិងសូមគោរពលា